សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលត្រឡប់មកវិញថ្ងៃនេះខ្ញុំមកធ្វើវីដេអូមួយរបៀបនៅក្នុងការបង្កើត Telegram bot ដោយមិនចាំបាច់ចេះ code ទេអញ្ចឹងបាននេះថាអ្នកទាំងអស់នេះអត់ចេះ code ក៏អ្នកទាំងអស់នេះអាចធ្វើការបង្កើត Telegram bot សម្រាប់ជំនួយដល់ការងារអ្នកទាំងអស់គ្នាក៏ដូចជាក្រុម Telegram របស់អ្នកទាំងអស់គ្នាឬមួយក៏ Channel Telegram របស់អ្នកទាំងអស់គ្នាបានផងដែរអញ្ចឹង bot ដែលខ្ញុំលើកមកបរិហាញថ្ងៃនេះគឺរបៀបនៅក្នុងការបង្កើតរបរដើម្បីចំនួនទៅលើក្រប Telegram របស់អ្នកនរខ្ញុំឧទាហរណ៍ដូចជា bot ដែលខ្ញុំកំពុងតែមាននៅក្នុងក្របរបស់ខ្ញុំដូចបានឃើញនៅលើវីដេអូមួយនេះដែលខ្ញុំបានបង្ហាញតាក់ទងចំនួននៅពេលដែលគេចង់ក្របយើងមកគេអាចឃើញពីអសនៅក្នុងការស្វាគមន៍របស់យើងឬមកឃើញពី link ដែលយើងបានដាក់តំណភ្ជាប់នៅព័ត៌មានផ្សេងផ្សេងដែលគេចង់ដឹងតាក់ទងចំនួននៅក្នុងក្របរបស់យើងនឹងផ្ដោតខ្លួនយើងផងដែរអញ្ចឹងរបៀបនៅក្នុងការបង្កើត bot មួយនេះ តើតម្រូវឲ្យអ្នកនរចេះកូដអត់អត់ចាំបាច់អ្នកនរៗនេះគឺខ្ញុំមាន bot សម្រាប់ណែនាំអ្នកនរៗនេះនៅក្នុងការបង្កើត bot បានដោយខ្លួនឯងហើយមិនចាំបាច់ចេះកូដហើយថែមទាំងសុវត្ថិភាពទៀតអ្នកនរៗអញ្ចឹងកុំឲ្យខាត់ពេលយូ let's get into the video អូខេអ្នកនរៗដូចអ្នកបានឃើញនៅលើអេក្រង់អេក្រង់របស់យើងអញ្ចឹងអញ្ចឹង អឺជាម្បងគឺយើងត្រឡប់តមានក្របមួយសិនឧទាហរណ៍ថាខ្ញុំបានបង្កើតទៅលើក្របមួយខ្ញុំចែកទៅអឺ wet wet អឺកុំអេតគេចូលដាច់ដាច់ចាំបន្តិចអ្នកនរអើយឧទាហរណ៍ថាខ្ញុំបានបង្កើតក្របមួយខ្ញុំចែកដាក់ឈ្មោះថា GMK អឺក្រប test អញ្ចឹងណាអ្នកនរអធចឹងយកបង្កើតក្របក្របមួយហ្នឹងយកបង្កើតហើយ យើអានេះគឺជាក្រុមរបស់យើងដែលយើងបើកមកសម្រាប់ដាក់លីងគេចាញ់ហើយបើអ្នកទាំងអស់នេះអត់ទាន់ចេះបង្កើតក្រុមវិញអាចធ្វើការបង្កើតតាខ្ញុំបានបន្ទាប់មកយើងអេឌីតសិនយើងអេឌីតញ្ញរបៀបនេះអ្នកទាំងអស់គ្នាឡាញក្រុមឆៃខាងលើនេះអ្នកទាំងអស់នេះអាចដាក់បានថាអ្នកចង់ឲ្យក្រុមហ្នឹងខ្លាច់ទៅជា private group ឬមួយក៏ជា public group បើសិនជា private group អឺបានន័យថាអ្នកដែលគាត់អាចចាញ់បានតរតាយើងធ្វើការ invite ឬមួយក៏មាន link invite ព្រោះថាបើសិនជាយើងដាក់ជា link ក្រុម គឺនិយាយទៅអ្នកមើលក្រុមនេះគឺគាត់ subset តែអាច sort ក្រុមយើងឃើញហើយគាត់អាចចាញបានដោយ free ហើយគាត់អាចមើលទៅលើ history chat ដែលមាននៅក្នុងក្រុមរបស់យើងទាំងអស់ហើយយើងអាចធ្វើការ custom ទៅលើ link uh, Telegram ក្រុមរបស់នំបានទៅផងដែល Telegram ក្រុមរបស់ខ្ញុំតែអាចចាញបានដែរដែលខ្ញុំបានដាក់ download link នៅខាងក្រោមវីដេអូ អូខេចឹងឧទាហរណ៍ខ្ញុំអញ្ញាំបើអត់បានដោលខ្លៃហ្នឹងទេហើយតែកតំជាមួយនឹង chat history នេះគឺសម្រាប់បង្ហាញថាអ្នកឡចង់ឲ្យ member ថ្មីតែគាត់មកគាត់អាចមើលឃើញ chat ចាស់ចាស់ហូតបើយើងអត់ចង់ឲ្យគាត់ឃើញទេយើងអាចដាក់ hidden តែបើយើងច ਾਇ គាត់ឃើញយើងដាក់ visible ដែលមាននៅខាងលើហ្នឹងយ៉ាខ្លឡៃហ្នឹងក៏ខ្ញុំហាន់ sell ខ្ញុំអត់យកធ្វើអីទេខ្លឡៃ permission permission នេះ តើអ្នកនរនេះចង់បើកមុខងារដែលមាននៅក្នុងក្រុម Telegram ប្រហែលមុខងារដែលអាចឲ្យទៅកាន់សមាជិកដែលគាត់ចូលថ្មីថ្មីគាត់អាចទៅព្រភរះបានយើងអត់បើយើងបិទអានេះគឺបានន័យថាគាត់អត់អាចផ្ញើសារនៅក្នុងក្រុមនោះបានទេបានត្រឹមតែមើលទេអញ្ចឹងខ្ញុំបកកាត់ Channel ទៅលោជាបើយើងបិទមុខងារហ្នឹងណាអ្នកនរគ្នាអញ្ចឹងយើងអាចបិទអានេះមកគាត់អាចឲ្យគាត់សេនរូបភាពអាចឲ្យគាត់សេន Sticker អាចអាចអាចឲ្យគាត់សេន Link អត់ឲ្យគាត់សែនជាផូលយេខ្ញុំប្រាប់តាម step step ឲ្យចឹងអត់អត់ពេញចិត្តមុខងៀមនេះណាបិទមុខងៀមនោះទៅអត់ឲ្យគាត់ add member បន្ថែមដល់ខ្លួនគាត់ក៏យើងអាចបិទបាន អត់អាចគាត់ភិនបានពាក្យច្រើនខ្ញុំបတ်តពីភិនមេសេចក្នុងឆេកក្រប info បានហីថាសូមអោយក្រុមតជាសមាជិកគាត់អាចធ្វើការភិនមេសេចបានក្នុងបដោពរមាននៅក្នុងក្របបានហើយខ្ញុំដាក់ slow បើ member ច្រើនໄວ10 second នេះបានឲ្យឆាត់មួយក្រុមអោយពុកគាត់ឆាត់ spam ពេញនឹងចឹងណាយេអញ្ចឹងដើម្បីធ្វើការ add bot ចូលបានតើអ្នកណាថយធ្វើຫມត់អ្នកណាថយមកវិញអ្នកណានេះធ្វើការ search ថាអឺ bot father bot father ដែលមានសញ្ញាក្រេស្ខាងលើនេះគឺជា verify bot មួយដែលអាចជួយអាននៅក្នុងការបង្កើត bot បានអញ្ចឹងយើងចូលទៅតាម bot father មកបន្ទាប់មកយើងចុចពាក្យ start ហើយគេនឹងប្រាប់យើងអ្នកនរនេះតើអ្នកចង់បង្កើត bot ថ្មីឬមកក៏ចង់កែទៅលើ bot ចាស់បងប្អូននេះបងប្អូនចង់បង្កើត bot ថ្មីញ៉ៅត្រីខាងលើកន្លែងនេះមានពាក្យថា new bot អញ្ចឹងយើងវាយពាក្យ new bot មកបន្ទាប់មកគេសួរយើងថា bot ហ្នឹងយើងចង់ដាក់ឈ្មោះវាឯគេ យើងអាចធ្វើអាសរសេរឈ្មោះ bot ដែលយើងចង់ដាក់អញ្ចឹងខ្ញុំដាក់មកខ្ញុំដាក់ថា GMK bot testing សម្រាប់ឲ្យខ្ញុំ test នេះអូខេអញ្ចឹង bot ហ្នឹងគេគេគេ set ហើយសម្រាប់ឈ្មោះហ្នឹងបន្តមកគេសួរយើងថាតើយើងចង់ដាក់ username bot ហ្នឹងអីគេឲ្យឲ្យអញ្ចឹងខ្ញុំដាក់ថា GMK test អញ្ចឹងទៅ test bot អញ្ចឹងទៅ username ត្រូវតែដាក់ឲ្យជាប់គ្នាអ្នកទាំងអស់គ្នានេះហើយ គេប្រៀបយើងដែរថា it must in in bot like this for example Tetris bot អីចឹងទៅ Tetris bot អីចឹងទៅនិយាយទៅគេដាក់ហៅយើងដាក់ឈ្មោះអីក៏បានដែរ username ហ្នឹងប៉ុន្តែត្រូវតែកតុយគឺជាកតុយឈ្មោះ bot នេះអូទិហត់ដូចជា mk តែអញ្ចឹងយើងត្រូវតែមានកតុយ bot អញ្ចឹងទៅអូខេអញ្ចឹងនេះគឺជា username របស់យើងយើង set ហើយហើយបន្ទាប់ពីយើងបាន set username ហើយយើងត្រូវធ្វើមិនជយើង copy អាកន្លែងដែលគេ congratulations យើងនេះដើម្បីយកទៅ apply គ្រុប hack ដើម្បីឲ្យគេ verify គ្រុបយើងថាដើម្បីឲ្យគេ verify bot យើងថាពិតអាចប្រព្រឹត្តបានអញ្ចឹងយើង copy មកអ្នកទាំងអស់គ្នាហើយយើងអាច find bot យើងតាមរយៈ link ដែលមាននៅខាងលើនេះនេះដែលខ្ញុំនឹងចុចខាងនេះមកចុចខាងនេះទៅចូល bot អ្នកទាំងអស់គ្នាបានហើយអាចធ្វើជាប្រជាបានប៉ុន្តែ not yet អញ្ចឹងយើងត្រូវការ copy អា foundation copy អាសតទាំងអស់នេះដែរគេបាន verify យើងពី bot father យ <lima> ها... therapist... ើងស ॉज ពាក្យថាគ្រប់ have អោវ៉ាត់មីត្រាយហ៊ានអ្នកននេះដែលមាននៅខាងលើនេះគ្រប់ have bot នេះចុចលើហ្នឹងមកបន្ទាប់មកយើងចុចពាក្យ start ហើយបន្ទាប់មកយើងធ្វើការផាស់អាមាញ់ចូលមកយេវាពងធ្វើការ loading អញ្ចឹងយើងរង់ចាំអូខេឥឡូវនេះគេប្រាប់ថាដក bot cmk test bot is now working like group hab okay អញ្ចឹងហើយហើយហើយបន្ទាប់មកយើងចាប់ដើមចូលយើងចាប់ដើមថយវិញថយវិញយើងចូលទៅកាន់ឯគេយើងចូលទៅកាន់ក្រុបដែលយើងបានធ្វើជាបង្កើតបំាញ់មិញ cmk ក្រុប test នេះនេះចុចលើខាងលើនេះមួយបន្ទាប់មកយើងចុចពាក្យកន្លែង edit បន្ទាប់មកយើងចុចពាក្យកន្លែង admin បន្ទាប់មកយើងចុចពាក្យកន្លែង add admin យើងសាច់ពាក JMK test bot មកនេះ JMK bot testing ឃើញទេចុចលឿនហ្នឹងមកបន្ទាប់មកយើងដាក់កន្លែងនេះសម្រាប់ថា add new admin យើងបើក enable ឲ្យគាត់ឲ្យមាន role គ្រប់គ្រាន់ចឹងណាបន្ទាប់យើងចុចពាកថាដំនោះជាស្រេចតែពេលដែលយើង add គាត់ចូលហើយយើងចុចដំហើយយើងថយមកសិនអ្នកនរគ្នាអញ្ចឹងបើនៅបានធ្វើកែណែនាំរបស់ខ្ញុំគឺវាប្រកាសជាមានកន្លែង setting ប៉ុន្តែវាអាចនឹងនរឯកសារតែ អឺខ uh, right, right, right. uh, ្ញុ <h Angela> that's right, that's ំអេតខ right, ្ញុំបាក់ download ដូចスタបសិនអឺអញ្ចឹងពេលដែលអ្នកឡអេតចូលហើយវាប្រកាសជានឹងកន្លែង setting ឬមកកន្លែង subscribe អីសម្រាប់ start ដែលយើងមានតែយើង admin ដែលយើងអាចឃើញបានអ្នកទាំងអស់គ្នាអញ្ចឹងដើម្បី setting bot ហ្នឹងយើងត្រូវធ្វើຫມិច្ចអឺបើសិនជាយើង load មកកន្លែងនេះបើសិនជាគ្រប់អ្នកទាំងអស់គ្នាមាន member ច្រើនវាអាចញងត់ load នៅពេលដែលវា load chat แกงអញ្ចឹងទៅអញ្ចឹងយើងអាចវាយពាក្យអឺ setting ចេះបានដើម្បីប្រព្រះក៏បានដែរយេ ដើម្បីវាលោតមកបន្ទាប់មកយើង open in private chat ទៅនេះ open in private chat ទៅហើយយើង cap ទៅឲ្យយើងដើម្បីធ្វើជាបញ្ជាទៅលើ bot យើងនេះនេះនេះអឺធ្វើម៉េចបើយើងអាចបញ្ជា bot យើងបានតាក់តាន់ជាមួយនឹងភាផ្សេងៗដែលខ្ញុំចង់ឲ្យអ្នកទាំងអស់នេះព្រឺដូចទៅនឹងក្របរបស់ខ្ញុំដែរដែលអ្នកនរបានផ្សោខ្ញុំកន្លងមកហ្នឹងយើងយើងចាច់ដំបងគឺយើងគឺយើង set ទៅលើ call line welcome សិនយើង set ទៅលើ call line welcome យើងចង់កន្លែង turn on កន្លែងនេះគឺជាកន្លែងស្វាគមន៍នៅពេលដែលមានគេចូលមកកាន់ក្រុមរបស់យើងហើយយើង set អឺអសសម្រាប់ធ្វើការស្វាគមន៍គេនៅណែនាំពីក្រុមរបស់យើងអញ្ចឹងយើងអត់តーン turn on ទេយើងអឺធ្វើការ customize ទៅលើ mission របស់យើងសិនយ៉ាយើងយើងចង់ customize ឲ្យគេខ្លះទីមួយយើងចង់ customize ទៅលើសាយ៉ាដែលអ្នកអាចធ្វើការនេះបានអញ្ចឹងតកតជាមួយនឹង ID នេះគឺ អាចចងបាននេះមកអាចចងបានចងទាំង username ចងទាំង username របស់គេបានអញ្ចឹងទៅអញ្ចឹងអតិថិជនថាឡូវខ្ញុំចង់ស្វាគមន៍អ្នកឯកម្នាក់ខ្ញុំអតិថិជនឲ្យមើលមួយអញ្ចឹងខ្ញុំដាក់ថាអឺសូមស្វាគមន៍សូមស្វាគមន៍អឺ prime ครับអញ្ចឹងមកហើយបន្ទាប់មកខ្ញុំចង់ឲ្យអឺ អឺវាចងជាមួយនឹង ID user ដែលគាត់បានចូលមកកាន់នៅក្នុងក្រុមនោះបែបប្រខើញឬមកខ្ញុំចង់ខ្ញុំចង់ស្វាគមន៍ជាលក្ខណៈឈ្មោះហីចុះខ្ញុំចង់ស្វាគមន៍ជាលក្ខណៈឈ្មោះខ្ញុំធ្វើការចងអញ្ចាស់វិញខ្ញុំដាក់ name អញ្ចឹងកាលនេះពេលដែលមាន user ថ្មីគាត់ចូលមកអឺនឹងបង្ហាញឈ្មោះរបស់គាត់ដល់អ្នកទាំងអស់គ្នាអឺក្រុមនេះហើយបន្ទាប់មកយើង អរវាយអីផ្សេងឡឡឡឡឡចឹងហើយហើយយើងសែនទៅអាហ្នឹងគឺជាកលលែងដែលយើងអាចធ្វើការ custom បានចឹងហើយណាមីសិតយើងបានធ្វើការ set ហើយហើយសម្រាប់ link សម្រាប់ link ទៅយើងត្រូវការ set ដូចមិនដើម្បីឲ្យវិញជា URL button អ្នកទាំងនេះអញ្ចឹងដើម្បីវិញជា URL button ឧទាហរណ៍ខ្ញុំខ្ញុំមាន channel ខ្ញុំមួយខ្ញុំថយមកវិញចឹងនេះជា channel របស់ខ្ញុំអ្នកទាំងនេះអញ្ចឹងខ្ញុំចង់ឲ្យបង្ហាញពី link channel របស់ខ្ញុំមួយទៀត បង្រៀនប៉លីងឆាណែលរបស់ខ្ញុំមួយទៀតអញ្ចឹងខ្ញុំចោលទៅកានអ្នកកន្លែងបតរបស់ខ្ញុំមិញអ្នកនរនេះចាំពី Here នេះគឺជាបតរបស់ខ្ញុំអំបញ្ញមិញចាំខ្ញុំជុចដើម្បីធ្វើការ set ទៅលើ URL របស់បានខ្ញុំជុចកន្លែង URL button នេះអ្នកនរនេះខ្ញុំជុចមកអញ្ចឹងបើយើងចង់ដាក់ link យើងត្រូវធ្វើតាមអា format របស់គេនេះទីមុខក៏យើងដាក់អសរហើយយើងចង់គេជុចចូលទៅតាមម៉ាត់នេះដែរទីមុខយើងដាក់អសរហើយយើងចង់គេជុចចូល បន្តយើងដាក់ link ហើយ link នេះគាត់ថាតែចាំថាខ្ញុំដាក់ link spam ញ៉ៃញ៉ៃឬមកគាត់ link តែតាក់តន់ជាមួយនឹង website ដែលอัน no search បើមិនជអ្នកធ្វើដូចនេះកណៈនេះបងអ្នកទាំងអស់គ្នានឹងត្រូវបាន ban ដោយបញ្ហាតាក់តន់ជាមួយនឹង search ទៅលើ bot ហើយថ្ងៃក្រោយទាំងអស់គ្នាมันអាចបង្កាត់ទៅលើ bot បានទៀតទេយើងត្រូវតែធ្វើតាមការណែនាំរបស់គេពាក្យច្រើនខ្ញុំដាក់ទៅ link Telegram និង link website របស់ខ្ញុំរួចដល់ជា link ណាដែលខ្ញុំបាន verify ជាមួយនឹង Google មកអីហើយឯងអញ្ចឹងអឺខ្ញុំថើធ្វើមិនទេអ្នកទាំងអស់គ្នាយើងដាក់មកឥឡូវអឺខ្ញុំដាក់ថាអឺ đầm nó channel rồi bật nhầm trang màu yeah. trắng dương tre lại đi mũi và tóm mấy dương đại lình dương đại lình hai bà dương trang biên miên màu to tiết dương enter máu dương vay ở uh, à, so háo dương tre trắng tiệt hai dương enter tiệt dương mang linh hàm tiệt tay nhầm set tẩm mũi trắng nhầm đã mà lấy set hai thế nhầm bảy cho bình nhầm bảy cho bình và to mấy nhầm thổi thua mà nhầm sẽ bảy tiệt nhầm sẽ bảy tiệt ហើយបើញុំចង់បើកវិញញុំចុច turn on មកវានឹងបើកអញ្ចឹងរង់ពេលដែលមានគេចាញ់ក្របរបស់ញុំវានឹងលូតអសតដែលញុំបានធ្វើការ customize មកញុំបីបិញទៀតអ្នកនរនេះហើយសម្រាប់អឺមុខងារផ្សេងឆេតែមាននៅក្នុងការ set ទៅលើ bot នេះញុំនឹងបន្តဖြាកធ្វើបន្តទៀតហើយញុំអាចនឹង update សម្រាប់ supporter របស់ញុំឲ្យបានមុនជាអ្នកនរអ្នកមើលធម្មតាអញ្ចឹងអ្នកនរនេះបើអ្នកគាត់ចង់មើលបន្ថែមគាត់ចង់ស្វែងយកបន្ថែមពី bot មួយហ្នឹង អ្នកអាចទៅមើលវីដេអូដែលមាននៅក្នុង supporter ខ្ញុំបើអាចខ្លាចជួយ supporter ខ្ញុំបានត្រឹមតែ1.99ដុល្លារនោះក្នុង1ខែហើយនឹងទទួលបានវីដេអូជាច្រើនទៀតអ្នកនរនេះហើយ complete ធ្វើការ like and share វីដេអូខ្ញុំសម្រាប់អឺវីដេអូបន្ទាប់ទៀតអ្នកនរនេះតែខ្ញុំមុននឹងខ្ញុំលៀនអ្នកនរខ្ញុំតេសអ្នកនរមើលសិនឥឡូវបតនឹងគឺឲ្យឲ្យណាខ្ញុំចិច្ចខ្លោះវាវិញគ្រាន់ពេលអ្នកនរនេះចង់ start វាអ្នកនរก่อนតែចិច្ចពាកថា start អញ្ចេះមកនេះនៅក្នុង bot អ្នកនរនេះគឺអ្នកនរអាចធ្វើការ set thinh vi ba này yeah cho nhum khvai វិញ nhum khvai វិញ nhum chau te can grop teh boh nhum ha na nhum chau a ni ke chi grop teh boh nhum nea tngah khlieh a chang la nhum sa invite uh, member na me neak kwot mau yeah nhum sa invite member na me neak kwot mau yeah nea a khoeat chang la pe da kwot choach choanh mau jeung nang khoeng pi ka laing smah kom kwot nang ka laing welcome na mo ling ma kwot hai me nhum add kwot choon da sa nhum remove kwot ha ko kwot a choan វិញ he a chang ka laing nang ko jeung thoe notic dai អាននៅពេលណាណាអត់មានច្រើនទេអញ្ចឹងបងអាចចង់អាចបានដំណោលលីងវាការច្រើនដូចខ្ញុំនៅក្នុងអាចខ្ញុំបង្ហាញនៅមុនហ្នឹងអ្នកនរអាច add វាបន្ថែមបន្ថែមទៀតមកហើយបងចង់ស្វែងយល់វា bot របស់បន្ថែមអាចខ្លះជួយ support ខ្ញុំបានព្រោះខ្ញុំបង្ហាញជានឹង update full list video តែម្ដងសម្រាប់ supporter ដែលខ្ញុំធ្វើសម្រាប់ពូគាត់ផ្ដាល់តែម្ដងអាននេះពេអរគុណដល់នរនេះជោគគ្នានៅ video ក្រោយទៀត bye